សកម្មភាពស្ដែងស្ដែងពីប្រតិបត្តិការបង្រ្កាបគ្រឿងញៀនយ៉ាងក្តៅគគុកយុបមិញក្នុងខណ្ឌជ្រោយចង្វាអ៊ុលត្រាវីតាមីនស៊ីជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំប្រតិបត្តិការបង្រ្កាបគ្រឿងញៀនរវាងកម្លាំងសមត្ថកិច្ចនៃមន្ទីរប្រឆាំងគ្រឿងញៀននៅក្នុងការចោបង្រ្កាបក្រុមជួញដូរគ្រឿងញៀននៅខុនដូមួយកន្លែងក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វា រដ្ឋធម្មនមានការផ្ទុះអាវុធជាច្រើនក្រុមខណៈដែលជនសង្ស័យជាខ្មាំងកំព្លើនបានបាញ់តដីប្រហារមកលើកម្លាំងសម្បត្តិកិច្ចបណ្ដាលឲ្យកម្លាំងសម្បត្តិកិច្ចម្នាក់រងរបួសនីវិលីមងមួយឈៀនចូលថ្ងៃទី10ខែមិថុនាឆ្នាំ2021នេះបយងតាមសារព័ត៌មាននៅក្នុងស្រុកមួយបានទម្លាយវីដេអូនៅលើបណ្ដាញសង្គម Facebook នីរ៉ូសៀលថ្ងៃទី10ខែមិថុនាឆ្នាំ2021 ពពោដំណឹងខាងលើបានឲ្យដឹងថាកម្លាំងសមត្ថកិច្ចនៃមន្ទីរប្រជាក្រុងញៀនបានធ្វើការចុះបង្ក្រាបនៅក្នុងទីតាំងខុនដូមួយកន្លែងជាន់ទី13តាមបណ្ដឹងផ្លើកៅចិនដាដែលស្ថិតក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាភ្លេមនោះជន់សង្ស័យនឹងបពុះជាចារអ្នកបានប្រោរប្រាសកំភ្លើងអាការនិងកំភ្លើងខ្លីមានគ្រប់ដៃបញ្ញារិះសម្ដៅមកលើកម្លាំងសមត្ថកិច្ចបណ្ដាលឲ្យរងរបួសម្នាក់ហើយត្រូវបានដកចਿੰជូនទៅសង្រោះនៅមន្ទីរបពេទ្យភ្លាមភ្លៀងផងដែរ Thank you.